សួស្តីស្តីបងប្អូនខ្ញុំខែឆ្នៃផ្កាពីស្បោបាស្បោងផ្លាស្ទិកតែយើងត្រូវការប្រើឲ្យបោះបងចោលនោះយកមកកែឆ្នៃធ្វើជាផ្កានិងឬទៀតយកបឺតទឹកហ្នឹងចានេះអានេះប្រើអីគេធ្វើនេះអាហ្នឹងប្រើអីគេនេះប្រើពីទយោទយោយើងបើទឹក7 7នឹងបើតែគុជទយោបើហើយហ្នឹងហ៎ណែទយោបើហើយហ្នឹងខ្ញុំយកមកកែឆ្នៃធ្វើជាផ្កាហើយកាត់វាមែនអាហ្នឹងកាត់ហើយធ្វើម៉េចបានចេញជារាងយ៉ាងហ្នឹងកាត់វាហើយយើងយកអាហ្នឹងយើងធ្វើជាកែឆ្នៃទៅយើងមានប្រដាប់កោអីអង្គុយបើអុយកោកែឆ្នៃទៅហ៎អីកាលីលីនេះកែឆ្នៃពីស្បោងផ្លាស្ទិកដែលយើងប្រើប្រាស់ហើយហ្នឹងយកមកលាងទឹកឲ្យស្អាតហាលឲ្យស្ងួតទៅយកមកកែឆ្នៃទៅអ៊ុតមានតាំងពីអាហ្នឹងយើងធ្វើមិនបានចេញវារៀងមកយើងយកវាទៅអ៊ុតអ៊ុតឲ្យជាប់គ្នាទៅហើយបានយើងយកមកកាត់កាត់ហើយយើងយកមកបិទជាមួយនឹងកាយហើយយើងមានរោលភ្លើងខ្លះទៅឲ្យវាចេញជាម៉ូតវាឡើងជាអោចិនជានេះហ្នឹងវាចិនជាម៉ូតជាម៉ូតអីហើយចុះអានេះវិញអានេះយើងយកអីគេធ្វើហ្នឹងអាហ្នឹងក៏យកស្បោងផ្លាស្ទិកដែរតែយើងយកមកអ៊ុតត្រួតលើគ្នាវាមានពណ៌ខុសគ្នាខៀវនិងពណ៌ខ្មៅទៅអ៊ុតចូលគ្នាទៅវាលលាយចូលគ្នាទៅបានទៅជាពណ៌លយមែនតើខៀវចាស់ហើយមកធូនឹងចំណាយពេលប៉ុន្មានថ្ងៃក្នុងការធ្វើដែរមកធូនឹងចំណាយពេលកន្លះខែកន្លះខែការងារយើងចាស់ហើយធ្វើមើលតាមឆ្នៃតាម YouTube អូខេចាសម្រាប់អ្នកទាំងអស់គ្នាបើសិនជាចាប់អារម្មណ៍តើតើជាមួយថាចង់ពេញឬក៏អីអាចតើតើខ្ញុំបានខ្ញុំនឹងយកទៅជុំដល់ផ្ទះតែម្ដងនេះគឺជាស្នាដៃក៏ដូចជាទឹកដៃរបស់ម៉ាក់ខ្ញុំគាត់ជាយឹមធ្វើដែលគាត់យកផ្លាស្ទិកដែលបានប្រើប្រាស់រួចហើយគឺដូចជាតយោហើយនឹងថង់ផ្លាស្ទិកមួយចំនួនដូចជាយើងពេញសំប្រាក់អីហើយយើងត្រូវការអត់ប្រើអញ្ចឹងណាគឺយើងយកមកឆ្នៃចេញជាហៅថាជារបស់ដែលស្អាតដូចដែលបានឃើញអញ្ចឹងចា៎មកផើងនេះគឺស្អាតមែនតើគាត់ច្នៃប្រឌិតចា៎ហើយមានតំណអរគុណច្រើន